លោកលោកស្រីប៉ីមិត្តទូរទស្សន៍ជនជាតិអាមេរិកនៅក្នុងសប្តាហ៍នេះយើងខ្ញុំសូមអញ្ជើញលោកលោកស្រីតាមដានទស្សនានៅបទសម្ភាសន៍របស់ខ្ញុំបាទជំវិញបញ្ហាថាតើយើងគួរត្រូវធ្វើយ៉ាងណាដើម្បីឲ្យប្រាក់រៀលរបស់យើងមានលំនឹងខ្ញុំបាទយល់ថារាជរដ្ឋាភិបាលមានគោលបំណងទៅអនាគតគឺចង់ឲ្យប្រាក់រៀលនេះដើរតួនាទីសំខាន់ឬចម្បង នៅក្នុងសេដ្ឋកិច្ចរបស់យើងដូច្នេះដើម្បីឲ្យប្រជាពលរដ្ឋយើងឲ្យតម្លៃទៅលើប្រាក់រៀលមានសក្តីទុកចិត្តក្នុងការប្រើប្រាស់ប្រាក់រៀលសម្រាប់ធ្វើការទូទាត់ផងនិងសម្រាប់ធ្វើការសន្សំទុកទៅអនាគតផងតើតែប្រាក់រៀលនេះមានតម្លៃធៀបនឹងប្រាក់ដុល្លារគឺមានតម្លៃបើមិននឹងទេគឺអាចមានតម្លៃជាងប្រាក់ដុល្លារដើម្បីឲ្យប្រាក់រៀលមានលំនឹង ទីមួយគឺត្រូវរៀបចំធ្វើម៉េចឲ្យសេដ្ឋកិច្ចយើងវាមានអ្នកដែលគេហៅស្ថិរភាពណាស្ថិរភាពស្ថិរភាពគឺបានសក្តីធ្វើម៉េចបានសក្តីថាកំណើនសេដ្ឋកិច្ចវាត្រូវតែឡើងជានិច្ចណាឡើងតិចឡើងច្រើនឡើងជានិច្ចទីមួយទី២ត្រូវយើងត្រូវធ្វើយ៉ាងដូចម្តេចកុំឲ្យមានការបោះកដាប់ប្រាក់ហ្នឹងច្រើនពេកកាលណាវាមានការបោះកដាប់ប្រាក់ហ្នឹងច្រើនពេក វាអាចមានអតិផរណាពីព្រោះយើងនឹងស្រាប់ហើយគឺថានៅក្នុងសេដ្ឋកិច្ចអ្វីដែលវាមានការណិច្រើនតម្លៃវាកាន់តែយកមានមតិខ្វែងគ្នាច្រើននៅក្នុងថាតើប្រទេសកម្ពុជាយើងគួរប្រើប្រាស់ប្រាក់រៀលតែមួយមុខឬក៏ទុកបណ្ដោយឲ្យប្រាក់ដុល្លារនៅតែមានសកម្មភាពតួនាទីធំជាងប្រាក់រៀលតរទៅទៀតនោះបាទ បញ្ហាមួយគឺគេមិនចង់អនុវត្តវិធានការរដ្ឋបាលឬក៏វិធានការបង្ខំតាមផ្លូវរដ្ឋបាលដែលឈានទៅដល់មានចេញជាសារាចរចេញជាការបង្ខិតបង្ខំមិនឲ្យមានប្រាក់ដុល្លារនៅមធ្យោបាយទូទាត់ណាមួយឬក៏ការសន្សំប្រាក់ណាមួយជាប្រាក់ដុល្លារឲ្យប្រជាពលរដ្ឋក្នុងស្រុកនេះគឺថាវិធានការបង្ខំតាមរដ្ឋបាល គេមិនចង់ធ្វើដូច្នោះពីព្រោះខ្លាចតែធ្វើទៅវាមិនប្រសិទ្ធភាពហើយវានាំឲ្យមានការចរាចរណ៍បាទការបញ្ឈប់ហ្នឹងយើងមិនអាចធ្វើមួយថ្ងៃបានទេណាយើងមិនអាចដូចថារដ្ឋាភិបាលមិនអាចនឹងចេញជាបទបញ្ជាមួយតាំងពីថ្ងៃហ្នឹងទៅទៅឈប់អាហ្នឹងធ្វើមិនបានទេនៅក្នុងយើងអាចធ្វើបានតែសេបានទៅលើកដាស់ក៏ប៉ុន្តែការអនុវត្តធ្វើទៅមួយទេពីព្រោះបើមិនចឹងក៏ដូចស្រួលពេកណាពីព្រោះមិនបានចឹងពីព្រោះថា យើងសពថ្ងៃនេះយើងឃើញហើយគឺថាដេញដុល្លារមានច្រើនណាស់នៅក្នុងអរិយសេអរិយសេដ្ឋកិច្ចរបស់យើងគណៈសពថ្ងៃនេះតាមដែលខ្ញុំដឹងនៅសពថ្ងៃនេះគឺថាលហូតមកទើឥឡូវនេះគេចង់សួរថាដុល្លារវាច្រើនច្រើនប៉ុណ្ណាលហូតមកទើឥឡូវគឺគេមិនអាចដេញដឹងបានថាតើដុល្លារនឹងមានប្រមាណទេយើងមិនអាចនឹងមិនអាចទៅប្រជុំអីទេប៉ុន្តែយើងត្រូវធ្វើផែនការមួយដើម្បីប្រជុំវាក្នុងរយៈពេលណាមួយនៅពីក្រោយ ប៉ុន្តែក្នុងអានឹងគឺថាវាមានទៅចាត់វិធានការខ្លាំងទាំងរដ្ឋាភិបាលទាំងរដ្ឋធនធានគីជាតិទាំងអីទៅធ្វើការរបស់នេះគឺនេះជាការចាំបាច់ពីព្រោះបើសិនជារាជរដ្ឋាភិបាលមិនប្រើវិធានការហៅរដ្ឋបាលបង្ខំឲ្យប្រជាពលរដ្ឋយើងកាន់កាប់ឬក៏រក្សាទុកប្រាក់រៀលជាជាងប្រាក់ដុល្លារនោះគឺមានតែធ្វើយ៉ាងណាឲ្យប្រជាពលរដ្ឋយើងស្រឡាញ់ប្រាក់រៀល ហើយគណៈក្នុងវត្ថុ២បើសិនជាចង់ឲ្យគេស្រឡាញ់វត្ថុណាមួយតើតែវត្ថុនោះកុំថោកកុំចេះទៅថោកទៅថោកទៅធៀបនឹងវត្ថុមួយទៀតបើមិនស្មើគ្នាក៏ត្រូវឲ្យមានតម្លៃមានលំនឹងដូច្នេះគឺជាការចាំបាច់ហើយដែលរាជរដ្ឋាភិបាលឬក៏ធនាគារជាតិកម្ពុជាខិតខំធ្វើអន្តរាគមន៍ដើម្បីរក្សាតម្លៃប្រាក់រៀលកុំឲ្យធ្លាក់ចុះថោក